ជំរាបសួរមកកាន់ channel របស់ខ្ញុំបាទ Mr. Mo Update បងប្អូនឃើញត្រីនេះគឺត្រី Rainbow Trout គឺវាវាយខ្លាំងមែនតើគឺខ្ញុំបានមួយនៅព្រឹកហ្នឹងនេះធំមែនតើ8 pound ត្រីនេះហើយថ្ងៃនេះគឺអាកាសធាតុល្អមែនតើបងប្អូនឃើញគឺមេឃខៀវស្ងាត់តែម្ដងហើយមានព្រះអាទិត្យរះទៀតហើយត្រូវនឹងខ្យល់បក់វិចប៉ុន្តែកម្ដៅវិញកុំនិយាយបងប្អូនគឺក្តៅតែ3ទេនេះបងប្អូនឃើញហើយចាប់ដើមល្បីត្រីគឺតោងមែនតើត្រីនេះគឺវាតោងខ្លាំងមែនតើនៅលើទូវាតោងខ្លាំងជាងនេះខ្ញុំចាប់ដើមល្បីចូលហើយនេះគឺល្បីហើយដោយសារខ្ញុំឈប់ហ្នឹងគឺវាតោងខ្ញុំឈប់ពេលដែលត្រីតោងគឺយើងត្រូវទៅឈប់ជាងអាចតោងពេលយើងអត់យើងតោងទៅវិញគឺវាងាយនឹងរួចដាច់មកវិញចឹងទៅហើយចឹងខ្ញុំព្យាយាមល្បីយឺតដើម្បីឲ្យពួកវាវ័យយូរដែរហើយវាត្រីហ្នឹងវាជាប់យូរដែរអញ្ចឹងវាថងខ្លាំងគឺវានៅតែខាងតោងទៅវិញហើយត្រីនេះគឺល្អមែនតើល្បីទៅស្ងួនដៃយកតែម្ដងត្រីនេះចាប់ដល់ល្បីចូលហើយខ្ញុំក៏ចាប់ដល់ថៃក្រោយដែរហើយទៅមើលព្រះអាទិត្យវិញគឺស្អាតមែនតើនេះបងឃើញត្រីហ្នឹងគឺទឹកខ្ចាយតែម្ដងនេះប៉ុណ្ណាណៃបងប្អូនឃើញគឺធំមែនតើនេះខ្ញុំដាក់ថយក្រោយទៀតដែរត្រីនេះគឺជាប់ហើយគឺទម្ងន់នេះប្រហែលជា8 pound ពេលអត់តែឆ្លងគឺ8 pound មែនត្រីហ្នឹងអានេះគឺខ្ញុំដើរថយក្រោយនេះមិនដោយសារអីទេដោយសារត្រីនឹងវាតោងខ្លាំងអញ្ចឹងខ្ញុំល្បីផែ1 7 ទីដែរហើយវានៅតែតោងអញ្ចឹងក៏សម្រេចចិត្តថយក្រោយដើម្បីខ្សែហ្នឹងវាឆាប់ឡើងដល់គោកព្រោះយើងនៅខាងវាចេះតែរត់ទៅវិញហើយថ្ងៃនេះគឺអាកាសធាតុល្អមែនតើគឺព្រះអាទិត្យរះចែងចាំងតែម្ដងពូនិយាយពីផ្ទៃមេឃពណ៌ខៀវស្ងាត់តែម្ដងហើយមានគេហៅ fly ហើយពីហ្នឹងអញ្ចឹងលយមែនតើថ្ងៃនេះហើយបងប្អូនចូលចិត្តសូមមេត្តាជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយលើ Mr. Mo Update ខ្ញុំបាទនឹងបង្ហាញពីការស្ទូចត្រីរបស់ខ្ញុំបាទនៅលើទូកនៅខែ Summer ជួបគ្នាក្នុងឱកាសក្រោយហើយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់ខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយ